នេះគឺជាសភៅរឿងខ្លងទ្វារមរណៈវគ្គ1និងវគ្គ2សាច់រឿងខ្លងទ្វារមរណៈគឺនិយាយអំពីខ្លងទ្វារបុរាណមានអាយុកាល600ឆ្នាំបានឆក់យកជីវិតមនុស្សជាច្រើននាក់ដែលគ្មានមូលហេតុក្រោយមកទើបគេដឹងថាទីនេះគឺជាដំណាក់របស់លួងការដោះដូរដ៏គួរឲ្យតក់ស្លុតបំផុតគឺការយកជីវិតស្រស់របស់ស្រីក្រមុំម្នាក់ដើម្បីធ្វើជាដង្វាយដល់ជនអាក្រក់ដែលហ៊ានបំពានខ្លងទ្វារបុរាណនៅទីបំផុតម្ចាស់ខ្លងទ្វារបានទទួលដង្វាយនោះហើយអ្នកស្រុកអ្នកភូមិក៏រស់នៅបានសុខសាន្តតែឆាកជីវិតរបស់ស្រីក្រមុំដែលជាដង្វាយនៅតែឆាកជីវិតរបស់ស្រីក្រមុំដែលជាដង្វាយអាចនៅមានជីវិតឬអត់ត្រូវអាស្រ័យលើបុណ្យព្រេងវាសនារបស់នាងទៅវាជាបន្លំលោកប្រភេទរន្ធត់អាចកំបាំងហើយអភិនិហាសាច់រឿងពីមួយទំព័រទៅមួយទំព័រពុពេញដោយអាចកំបាំងហើយនឹងមានឈុតឆាកតក់ស្លុតនិងសាច់រឿងដែលគួរឲ្យចង់តាមដានមែនទែនសភៅនេះខ្ញុំចំណាយពេលវេលានិពន្ធតាំងពីឆ្នាំ2021 ហើយយើងចាប់ផ្ដើមចេញលក់នៅឆ្នាំ2023សភៅនេះគឺទទួលបានការគាំទ្រច្រើនមែនទែនសម្រាប់សៀវភៅទាំងពីរក្បាលនេះអ្នកទាំងអស់គ្នាអាចទិញបាននៅនគរត្រាម៉ានិងហាងលក់សៀវភៅមួយចំនួនដែលមានលក់សៀវភៅរបស់ពួកយើងនៅភាគ1នេះគឺនិយាយអំពីអបិយជំនឿរបស់អ្នកស្រុកបាត់ដំបងទៅនឹងការសែនព្រេននិងការថ្វាយដង្វាយមួយចំនួនហ្នឹងរបស់អ្នកដែលខុសមាត់ខុសកអញ្ចឹងសៀវភៅនេះគឺជាសៀវភៅមួយដែលនិយាយអំពីវប្បធម៌បានច្រើនមែនទែននិយាយពីសម្បត្តិមនុស្សរស់ហើយនឹងការថែរក្សាហើយនឹងការគេហៅថាម៉េចគឺការបែបតាក់ទងនឹងការវាបារមីហ្នឹងគឺកាច់បំបាក់កអ្នកដែលហ៊ានបំពេញខ្លងទ្វារមរណៈនិងខ្លងទ្វារដំណាក់លួងហ្នឹងពេលស្នេហ៍វិញគឺយើងនិយាយអំពីឈុតឆាកស្នេហាអញ្ចឹងពេលដែលតួស្រីហ្នឹងខ្លះជាដង្វាយហ្នឹងអញ្ចឹងតួស្រីគឺជាតួស្រីដែលមានឈ្មោះថាភូទេវីហ្នឹងបងប្អូនគ្នាអញ្ចឹងតួស្រីក៏ខ្លាចជាដង្វាយបន្ទាប់ពីខ្លាចជាដង្វាយហើយក៏តួស្រីស្ថិតនៅក្នុងភពមួយដែលមានឈ្មោះថាភពនិមិត្តអញ្ចឹងភពនិមិត្តហ្នឹងជាភពមួយដែលបង្កើតឡើងដោយតួឯកប្រុសរបស់យើងដែលជាស្ដេចហ្នឹងដែលមានព្រះនាមថាព្រះអង្គម្ចាស់ភូតិរាជានិយាយទៅសាច់រឿងនេះប្លែកដល់អ្នកគ្នាប្លែកថ្មីហើយអ្នកនរគ្នាអានពីមួយទំព័រទៅមួយទំព័របង្ជួនជឿ 100% តែម្ដងថាស្រឡាញ់និងលងស្នេហ៍រឿងខ្លងទ្វារមរណៈបបេស្នេហ៍នេះជាមិនខាន